ព័ត៌មានបឋមនោះគឺតាក់ទងទៅនឹងសេចក្តីព្រមានរបស់ក្រសួងសុខាភិបាលតែម្ដងតាមរយៈលោកស្រីអាវ៉ាន់ឌិនដែលជារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងសុខាភិបាលបានព្រមានថារលកនៃជំងឺ COVID-19 ថ្មីអាចនឹងកើតមាននៅក្នុងប្រទេសកម្ពុជាម្ដងទៀតប្រសិនបើប្រជាពលរដ្ឋខ្វះនូវការប្រុងប្រយ័ត្នទោះបីជាមានអ្នកជំងឺកូវីដជាសះស្បើយកាន់តែច្រើនគ្មានអ្នកឆ្លងថ្មីក៏មិនមែនមានន័យថាកម្ពុជាអាចរួចផុតពីគ្រោះថ្នាក់នោះទេដោយស្ថានភាពនៅផុយស្រួយនៅឡើយប្រសិនបើបុគ្គលគ្រប់រូបភ្លេចខ្លួនអនុវត្តទៅតាមគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលនិងបទបញ្ជារបស់រាជរដ្ឋាភិបាលកម្ពុជាការប្រមាននេះគឺលោកសេរីអាវ៉ាន់ឌិនបានធ្វើឡើងនៅព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2020នេះតែម្ដងក្នុងឱកាសដែលលោកសេរីជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលមុំប៊ុនហេងនិងតំណាងអង្គការសុខភាពពិភពលោកព្រមទាំងតំណាងវិទ្យាស្ថាន Pasteur កម្ពុជាធ្វើសន្និសីទសារព័ត៌មានស្តីពីបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅប្រទេសកម្ពុជាលោកស្រីអាវ៉ាន់ឌិនបានថ្លែងថាបច្ចុប្បន្ននេះស្ថានភាពរបស់កម្ពុជាគឺមានភាពផុយស្រួយមែនទែនធ្វើឲ្យបិទតែយើងសង្កេតឃើញថាក្នុងរយៈពេល7ឬ8ថ្ងៃកន្លងទៅនេះធ្វើតេស្តអត់ឃើញមានករណីកូវីដថ្មីប៉ុន្តែទន្ទឹមនឹងនោះករណីព្យាបាលក៏កាន់តែមានចំនួនកើនឡើងច្រើនហើយអ្នកជំងឺដែលនៅសេសសល់ពីការព្យាបាលគឺចេះតែថមថយទៅថមថយទៅក៏ប៉ុន្តែមិនទាន់បញ្ជាក់ថាកម្ពុជាអាចរួចផុតពីការវាយលុកនៃ COVID-19 នោះទេមានន័យថាស្ថានភាពរបស់កម្ពុជាគឺស្ថិតនៅផុយស្រួយនៅឡើយលក្ខណៈណានៅលើពិភពលោកនៅតែមានការរាតត្បាតដ៏ច្រើនសន្ធឹកសន្ធាប់ដែលករណីឆ្លងយ៉ាងច្រើននោះគឺមាននៅបណ្ដាប្រទេសមួយចំនួនធំដែលកំពុងតែបន្តកើតមានច្រើនឡើងច្រើនឡើងជាមួយគ្នានោះដែរគឺលោកស្រីអាវ៉ាន់ឌិនក៏បានលើកឡើងពីប្រទេសមីយ៉ាន់ម៉ាដែលជាសមាជិកនៃបណ្ដាប្រទេសអាស៊ានដែលកាលពីមុនចំនួនអ្នកឆ្លងគឺមានតិចតួចបំផុតក៏ប៉ុន្តែគ្រាន់តែប៉ុន្មានថ្ងៃនេះគឺថាប្រជាពលរដ្ឋរបស់មីយ៉ាន់ម៉ាបានឆ្លងកូវីដ-19នេះកើនឡើងរហូតដល់111ករណីទៅហើយហើយការរាតត្បាតនៃវីរុសកូវីដ-19 នេះគឺមានភាពលឿនខ្លាំងមែនទែនបាទសូមស្ដាប់ប្រសាសន៍របស់លោកស្រីអាវ៉ាន់ឌិនដែលជារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងសុខាភិបាលដូចតទៅអញ្ចឹងខ្ញុំសង់ជម្រាបជូនថានៅក្នុងពេលខាងមុខនេះយើងមិនត្រូវប្រហែសទេចា៎អញ្ចឹងយើងនឹងអាចខ្ញុំប្រើពាក្យហ្នឹងណាថាយើងនឹងអាចប្រសិនបើបុគ្គលគ្រប់រូបភ្លេចខ្លួនហើយគាត់បែរទៅជាគិតថាយើងអស់មានបញ្ហា COVID-19 ហើយវិធានការនៃការការពារខ្លួនរបស់យើងនេះយើងមិនបានបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួនទេនោះចា៎អញ្ចឹងការរាតត្បាតឬក៏យើងនិយាយមកបែបទៀតថាការវាយលុកនៃ virus COVID-19 នឹងអាចកើតមានឡើងចា៎នឹងអាចកើតមានឡើងដូច្នេះហើយបានជាស្ថិតនៅក្នុងដំណាក់កាលផុយស្រួយនេះដែលយើងអត់ចង់ឃើញយើងអត់ចង់ឲ្យកើតមាននៅការចម្លងចូលទៅក្នុងសហគមន៍យើងនោះទេចា៎បច្ចុប្បន្ននេះខ្ញុំតែងតែបានពន្យល់រួចហើយថាយើងស្ថិតនៅក្នុងខ្សែបន្ទាត់ក្រហមចា៎អញ្ចឹងជើងរបស់យើងនេះកុំឲ្យឆ្លងផុតពីខ្សែបន្ទាត់ក្រហមនេះអសោះចា៎ធ្វើម៉េចឲ្យនៅប៉ុណ្ណឹងហើយយើងខិតខំថែរក្សាធ្វើម៉េចបុគ្គលគ្រប់រូបនេះគឺបន្តអនុវត្តនៅវិធានការការពារខ្លួនឲ្យបានខ្ជាប់ជួនជាពិសេសគឺប័ណ្ណបញ្ជាដែលបានដាក់ចេញដោយសម្តេចអគ្គមហាសេនាបតីដែលជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជារបស់យើងអញ្ចឹងខ្ញុំសូមជម្រាបជូននៅពេលខាងមុខនេះយើងត្រូវតែមានការប្រុងប្រយ័ត្នជាប់ជានិច្ចហើយករណីដែលអូនបានលើកឡើងថា second wave ហ្នឹងនឹងអាចកើតមានប្រសិនបើយើងមានការធ្វេសប្រហែសចា៎អញ្ចឹងខ្ញុំសង់ជម្រាបអលលស្រីប្រិមត្តទូរទស្សនិកជនជាទីមេត្រីអ្នកនាំពាក្យនៃក្រសួងសុខាភិបាលរូបនេះក៏បានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់សូមកុំអោយទិញថ្នាំមិនត្រឹមត្រូវប្រើប្រាស់ដើម្បីព្យាបាលនៅជំងឺ COVID-19 ដោយខ្លួនឯងអត់សោះតកតងទៅនឹងការប្រើប្រាស់ថ្នាំគឺចាំបាច់ណាស់ដែលប្រើប្រាស់
សម្រាប់តែនៅក្នុងមូលដ្ឋានសុខាភិបាលសាធារណៈរបស់កម្ពុជានៃយាយរួមនៅក្នុងមន្ទីរពេទ្យរដ្ឋតែប៉ុណ្ណោះដែលមានការកំណត់យ៉ាងច្បាស់លាស់ពីក្រសួងសុខាភិបាលនៅក្នុងការទទួលបន្ទុកព្យាបាលនៅពិនិត្យជំងឺកូវីដ-19សូមប្រជាពលរដ្ឋទាំងអស់កុំទិញថ្នាំលេបផ្ដាសដែលអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពឬក៏អាយុជីវិតរបស់ខ្លួន អលលោកស្រីប្រិមិត្តគូជំរាបផងដែរថានៅថ្ងៃនេះទី20ខែមេសាឆ្នាំ2019ក្រសួងសុខាភិបាលបានប្រកាសថាប្រជាពលរដ្ឋគឺដែលអ្នកកើតជំងឺកូវីដ-19ចំនួន2អ្នកទៀតហើយដែលបានជាសះស្បើយហើយដែលធ្វើឲ្យចំនួនអ្នកជាសះស្បើយកើនទៅដល់ចំនួន107អ្នក ហើយពុំមានករណីឆ្លងជំងឺកូវីដថ្មីទេចំណែកអ្នកកំពុងតែសម្រាប់ព្យាបាលជាបន្តគឺធ្លាក់ចុះត្រឹមតែចំនួន15អ្នកនៃអ្នកឆ្លងសរុប122អ្នក